ឆ្ងាញ់ណាស់កូន T-Bes Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ One Net សុវណ្ណភូមិមានលក់ដីឡូទទួលបានប្លង់រឹងបាទអាលោកលោកស្រីប្រិមិត្តដូចដែលបានជ្រាបរួចមកហើយកាលពីម្សិលមិញនេះគឺជាពិធីជួបសំណេះសំណាលរវាងសម្ដេចតេជោសែននាយករដ្ឋមន្ត្រីកម្ពុជាជាមួយនឹងមិត្តអ្នកសារព័ត៌មានទូទាំងប្រទេសនៅឯសាមហោស្របនៅកោះពេជ្របាទនៅក្នុងនោះដែរគឺក្រុមការងារដែលរួមមានទាំងថ្នាក់ដឹកនាំនិងសហការីនៅទូទាំង25រាជធានីក្រុងរបស់ទូទាំង MTV Online ក៏បានចូលរួមនៅក្នុងពិធីជួបសំណេះសំណាលនោះដែរដែលមានចំនួនរហូតដល់ទៅ35អ្នកឯនោះបាទមុននឹងយើងបានអញ្ជើញទៅចូលរួមនៅក្នុងពិធីនោះគឺយើងបានរៀបចំនៅកិច្ចប្រជុំផ្ទៃក្នុងមួយក្នុងការពង្រឹងស្មារតីរបស់សហការីទូទាំង25រាជធានីក្រុងក៏ដូចជាការធ្វើនៅកំណែតម្រង់បំពាក់បំពន់ស្មារតីដើម្បីឲ្យយើងរៀបចំខ្លួនដើម្បីអភិវឌ្ឍស្ថាប័នអង្គភាព TNM របស់យើងឲ្យក្លាយទៅជាអង្គភាពព័ត៌មានមួយដែលឈានមុខគេដែលជាទូទាត់អនឡាញដំបូងគេនៅកម្ពុជាហើយក៏បានត្រៀមខ្លួនជាស្រេចក្នុងការអនុវត្តនៅអនុសាសន៍ដ៏ល្អប្រពៃរបស់សម្ដេចតេជោនៅក្នុងពិធីជំនួបនោះផងដែរបាទនៅខ្លឹមសារមួយដែលយើងបានរួមគ្នាបាទដែលយើងបានស្រេចបាទជ័យគោះរួមគ្នាតែម្ដងរវាងសហការីរបស់យើងទាំង35នាក់ដែលយើងបដិញ្ញាគឺថាអរគុណសន្តិភាពបាទហើយសម្រាប់រូបភាពនោះសូមអ្នកបច្ចេកទេសចាក់ឲ្យបាន2 3ដងជូនអស់លោកលោកស្រីប្រិមិត្តបានឃើញផងបាទបាទសូមអញ្ជើញខ្ញុំទាំងអស់គ្នាគ្នាអរគុណអរគុណសន្តិភាពខ្ញុំទាំងអស់គ្នាគ្នាអរគុណអរគុណសន្តិភាពបាទអរលោកលោកស្រីអ្នកនាងកញ្ញាបាទឃើញហើយរូបភាពក្រុមការងារទាំងអស់បាទទូទាំងខេត្តក្រុងបាទបានមកចូលរួមការពីម្សិលមិញមុននឹងបានចូលរួមបាទក៏អញ្ជើញអ្នកទាំងអស់គ្នាមកចូលនៅការិយាល័យកណ្ដាលរបស់ទូទាំងអនឡាញ TNM ដែលស្ថិតនៅម្ដុំផ្សារថ្មីខាងលិចផ្សារថ្មីក៏បានជួបជុំគ្នាសំណេះសំណាលមិនសំណេះសំណាលគឺមានអង្គប្រជុំតែម្ដងបាទប្រជុំខ្លីខ្លឹមសម្រាប់ពង្រឹងស្មារតីដល់សហការីទូទាំងខេត្តក្រុងទាំងអស់ពង្រឹងស្មារតីបាទប្រសាសន៍សម្ដេចតេជោក៏ដូចបានជ្រាបផងដែរក៏ខ្ញុំក៏បានក្រើនរលឹកទៅដល់អ្វីដែលបងប្អូនត្រូវតែយកព័ត៌មានពិតគ្រប់ទីកន្លែងហើយអ្វីដែល TNM ពង្រឹងស្មារតីដែលដាក់ពាក្យស្លោកព័ត៌មានពិតគ្រប់ទីកន្លែងនេះគឺការប្រៀបធៀបនឹងប្រសាសន៍សម្ដេចតេជោកាលពីល្ងាចមិញមិនចឹងបាទបាទប្រសាសន៍សម្ដេចតេជោបានប្រកាន់ជាប់ជួនទៅលើថាកុំប៉ះពាល់សិទ្ធិអ្នកដទៃកុំបំភ្លេចការពិតបាទសំទោសរៀងចូលទឹកងាត់ទៅចឹងបាទបាទនេះហើយជាការងារមួយពង្រឹងស្មារតីក៏ដូចជាពាក្យស្លោករបស់សម្ដេចតេជោដែរប៉ុន្តែអ្វីដែលចំណុចខ្លាំងរបស់ទូទាត់អនឡាញ TNM គឺទូទាត់អនឡាញ TNM មានអាជ្ញាប័ណ្ណត្រឹមត្រូវដែលមានឈ្មោះជាទូទាត់អនឡាញ TNM បាទមានឈ្មោះត្រឹមត្រូវដែលខ្ញុំបានប្រកាសតាំងពីដើមទីមកម្លេះបាទទូទាត់អនឡាញ TNM គឺបង្កើតមុនគេបាទគឺបង្កើតមុនគេរហូតដល់ម៉ោងនេះជិត6ឆ្នាំហើយអស់លោកលោកស្រីអ្នកនាងកញ្ញាបាទអញ្ចឹងសូមឲ្យបងប្អូនជឿទុកចិត្តហើយបើបងប្អូនមានព័ត៌មានណាមួយសូមបងប្អូនទំនាក់ទំនងខ្ញុំផ្ទាល់សហការីខ្ញុំនឹងចុះទៅដល់ឬក៏ធ្វើបទបង្ហាញណាមួយដើម្បីស្វែងរកភាពអេរ៉ាស្មោះត្រង់ជឿជាក់ទៅលើប្រជាពលរដ្ឋរាជការមកឬក៏ផ្ដល់ព័ត៌មានដល់អង្គភាពធានាដើម្បីអីគឺដើម្បីកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃនឹងមិនចឹងលោកកតុងនេះហើយជាតម្លាភាពខ្ញុំសូមបញ្ជាក់នៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំនេះគឺលេខទូរស័ព្ទ24ម៉ោងលើ24ម៉ោងពីរខ្សែតែម្ដងគឺលេខខ្ញុំផ្ទាល់តែម្ដងអាចខលចូលបាទ012 69 66 79 098 23 68 99បាទជៀសវាងកុំឲ្យជន់អគតិណាមួយធ្វើបាបប្រជាពលរដ្ឋធ្វើបាបមន្ត្រីរាជការធ្វើបាបជន់ស្លូតត្រង់នេះហើយព័ត៌មានជាកញ្ចក់មិនមែនព័ត៌មានជាកញ្ចក់បែកទេឆ្លោះទៅវាបែកភីបាទ
នេះយល់ពីតម្លៃអ្នកសារព័ត៌មានអញ្ចឹងលោកកតុងយើងផ្ដោតបន្តពីព័ត៌មានកាពីអ៊ីនសិនមិនតែម្ដងទេបាទអរលោកស្រីមួយចំនួនលោកបានជ្រាបហើយថាសម្ដេចតេជោបានមានប្រសាសន៍យ៉ាងច្បាស់នៅក្នុងពិធីជំនួបរវាងសម្ដេចតេជោផ្ទាល់ជាមួយអ្នកសារព័ត៌មានទូទាំងប្រទេសកាពីល្ងាចម្សិលមិញនេះបាទឲ្យកោះពេជ្រលោកបានផ្ដល់ជាអនុសាសន៍ដ៏ល្អមួយដែលលោកបានចាត់ទុកថាជាមុនគៀតថាសម្រាប់ឬក៏ជាបល័យសម្រាប់ការពារអ្នកកសែតតែម្ដងមកលោកលោកស្រីគឺថាឲ្យទន្ទិញឲ្យចាំមាត់អ្នកសារព័ត៌មានទាំងអស់ទន្ទិញឲ្យចាំមាត់នៅពាក្យថាកុំប៉ះពាល់សិទ្ធិអ្នកដទៃកុំបំភ្លៃការពិតបាទគឺអនុសាសន៍នេះហើយគឺដើរស្របទៅនឹងអ្វីដែលទូទាស់ TNMTV Online តែងតែប្រកាន់ខ្ជាប់តាំងតពីដើមរឿងមកគឺព័ត៌មានពិតគ្រប់ទីកន្លែងដើម្បីរួមចំណែកនៅក្នុងការលើកកម្ពស់នៅវិស័យសារព័ត៌មាននៅកម្ពុជាដោយឈរលើមូលហេតុនិងតលយភាពយុត្តិធម៌សច្ចធម៌និងព័ត៌មានដែលពិតបាទហើយមួយវិញទៀតតកតងទៅនឹងអនុសាសន៍របស់សម្ដេចតេជោត្រង់ចំណុចនេះគឺធ្វើឲ្យអ្នកសារព័ត៌មានរបស់យើងមានការភ្ញាក់រលឹកបាទក្នុងករណីដែលប្រព័ន្ធព័ត៌មានមួយចំនួនគឺផ្សព្វផ្សាយព័ត៌មានមិនពិតដែលហៅថាព័ត៌មានក្លែងក្លាយបំផុសបំផុលញុះញង់ឬក៏ក្នុងចេតនាបំពុលវឹកវរក្នុងសង្គមបាទហើយសម្ដេចក៏បានមានប្រសាសន៍ទាំងស្រុងដែលសូមឲ្យអ្នកបច្ចេកទេសបាទដកស្រង់ចាក់ជូនដល់ប្រិមិត្តដូចតទៅបាទសូមជួយឥឡូវក៏ដូចគ្នាដែរទូរទស្សន៍ Facebook បណ្ដាញសង្គម Facebook អ្នកព័ត៌មាន Facebook ច្រើនសន្ធឹកសន្ធាប់ប៉ុន្តែអស់លោករងចាំមើលនៅពេលដែលឃើញថាអស់លោកជេរគេច្រើនពេកគេដកស្ពង់សចេញអស់លោកនឹងដួលរលំគ្រប់តែម្ដងប្រសិនបើអស់លោកមិនការពារវិជ្ជាជីវៈមិនការពារវិជ្ជាជីវៈដូច្នេះខ្ញុំឲ្យសិលគេថាអានេះចាត់ទុកថាជាពាក្យស្លោកឬក៏ខ្សែកថាការពារខ្លួនដើម្បីពង្រឹងវិជ្ជាជីវៈរបស់ខ្លួនពង្រឹងជំនឿទុកចិត្តពីសាធារណជននិងការពារខ្លួនចំពោះមុខច្បាប់គឺអ្នកសារព័ត៌មានកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតនេះជាបល័យការពារខ្លួនរបស់អ្នកសារព័ត៌មានឥឡូវក៏ដូចគ្នាដែរទូរទស្សន៍ Facebook បណ្ដាញសង្គម Facebook អ្នកព័ត៌មាន Facebook ច្រើនសន្ធឹកសន្ធាប់ប៉ុន្តែអស់លោករងចាំមើលនៅពេលដែលឃើញថាអស់លោកជេរគេច្រើនពេកគេដកស្ពង់សចេញអស់លោកនឹងដួលរលំគ្រប់តែម្ដងប្រសិនបើអស់លោកមិនការពារវិជ្ជាជីវៈមិនការពារវិជ្ជាជីវៈដូច្នេះខ្ញុំឲ្យសិលគេថាអានេះចាត់ទុកថាជាពាក្យស្លោកឬក៏ខ្សែកថាការពារខ្លួនដើម្បីពង្រឹងវិជ្ជាជីវៈរបស់ខ្លួនពង្រឹងជំនឿទុកចិត្តពីសាធារណជននិងការពារខ្លួនចំពោះមុខច្បាប់គឺអ្នកសារព័ត៌មានកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតនេះជាបល័យការពារខ្លួនរបស់អ្នកសារព័ត៌មានឥឡូវក៏ដូចគ្នាដែរទូរទស្សន៍ Facebook បណ្ដាញសង្គម Facebook អ្នកព័ត៌មាន Facebook ច្រើនសន្ធឹកសន្ធាប់ប៉ុន្តែអស់លោករងចាំមើលបាទអរលោកលោកស្រីនៅនាងកញ្ញាបានស្ដាប់ប្រសាសន៍សម្ដេចតេជោកាពីល្ងាចមិញហើយបានជ្រាបហើយបាទសម្ដេចតេជោមានប្រសាសន៍យ៉ាងក្បោះក្បាយថាដាក់បល័យបាទបល័យឬក៏សិលដាក់ឲ្យបងប្អូនអ្នកសារព័ត៌មានប្រមាណជាង5000នាក់ដែលនៅក្នុងគេហៅថាក្នុងហរបស់កោះពេជ្រនេះបាទជាង5000នាក់បាទសង្ឃឹមថាឆ្នាំក្រោយមានច្រើនជាងនឹងព្រោះអីសារព័ត៌មានកាន់តែច្រើនទៅច្រើនទៅអ្នកណាក្រោយក៏ចង់ធ្វើតែធ្វើព័ត៌មានដែរប៉ុន្តែព័ត៌មានអ្វីខ្លះបានសម្ដេចតេជោគាត់ចង់ឲ្យមានបល័យមានគេហៅថាសិលបាទគឺកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃបាទកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃមានយើងមានន័យយ៉ាងម៉េចអស់លោកលោកស្រីនាងកញ្ញាមានអ្នកសារព័ត៌មានមួយចំនួនប៉ុន្តែឥឡូវយើងនិយាយតែ TNM
ខ្ញុំបានក្រើនរលឹកទាំងអស់មុននឹងយកព័ត៌មានមើលឲ្យគ្រប់ជ្រុងជ្រោយមុននឹងអត្ថាធិប្បាយរឿងអត្ថាធិប្បាយរឿងសរសេរព័ត៌មានប៉ះពាល់សិទ្ធិដល់អ្នកដទៃមិនបានទេបាទគាត់នឹងមានសិទ្ធិប៉ណ្ណឹងឬក៏គាត់ឲ្យផ្សាយឡើងវិញបាទនេះជាជាកੁੰលឺមួយដែលមិនឲ្យប៉ះសិទ្ធិអ្នកដទៃហើយមួយទៀតលោកកតងមួយទៀតម៉េចមួយទៀតយ៉ាងម៉េចកតងបាទវាជាតម្លៃនៃក្រមសីលធម៌វិជ្ជាជីវៈរបស់អ្នកសារព័ត៌មានបាទយល់អានឹងថាកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃហើយកតងមួយទៀតកុំបំភ្លៃការពិតបាទកុំបំភ្លៃការពិតយ៉ាងម៉េចយើងយកព័ត៌មានមួយបាទខាងនោះគេបំភ្លឺមក10យើងត្រឹមតែនិយាយត្រឹមតែ10បាទឬក៏ក្រោម10បានកុំឲ្យនិយាយលើ10នេះខ្ញុំចង់បញ្ជាក់បលីរបស់សម្ដេចតេជោមានខ្លឹមសារណាស់តែ2ម៉ាត់ទេបើខ្លឹមសារអស់តោះតែម្ដងបាទខ្ញុំកោតសរសើរនឹងភាពវៃឆ្លាតរបស់សម្ដេចតេជោបាទអរលោកស្រីអ្នកនាងកញ្ញាពពកពណ៌មានបន្ទាប់ដែលយើងក្តាប់បានល្ងាចមិញទៀតតើមានអ្វីទៀតដែលសម្ដេចមានកលឹះជាច្រើនដែរបាទឃើញដូច6 7កលឹះនោះបាទនៅក្នុងនោះដែរសម្ដេចតេជោបានបញ្ជាក់ហើយថាសូមឲ្យអ្នកសាព័ត៌មានចូលរួមឲ្យបានច្រើនហើយរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងចំពោះភាពអសកម្មផ្សេងៗអំពើអយុត្តិធម៌នៅក្នុងសង្គមក៏ដូចជាប្រឆាំងនឹងអំពើពុករលួយបាទហើយសម្ដេចបានបញ្ជាក់ថាធ្វើជាអ្នកសាព័ត៌មានត្រូវតែហ៊ាននិយាយទៅការពិតបាទដូច្នេះការនិយាយការពិតនៅក្នុងប្រព័ន្ធព័ត៌មានគឺត្រូវបានរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាសម្ដេចតេជោលើកទឹកចិត្តឲ្យមានដើម្បីយើងយ៉ាងណាឲ្យសង្គមយើងខ្លាយទៅជាសង្គមមួយដែលស្អាតស្អំហើយអំពើអយុត្តិធម៌អំពើបំពានទាំងឡាយត្រូវបានកាត់បន្ថយឬក៏លុបបំបាត់នេះគឺពឹងផ្អែកទាំងស្រុងទៅលើការបរិយាយនិងការអត្ថាធិប្បាយឬការផ្សព្វផ្សាយព័ត៌មានរបស់អ្នកសារព័ត៌មានទូទាំងប្រទេសដែលឈរទៅលើតុល្យភាពនៃភាពយុត្តិធម៌ភាពត្រឹមត្រូវនិងការពិតអត់ខ្លាំងខ្លាយបាទដូច្នេះសូមស្ដាប់នៅប្រសាសន៍ទាំងស្រុងរបស់សម្ដេចជោតកតងទៅនឹងការប្រកាសឲ្យអ្នកសារព័ត៌មានចូលរួមប្រយុទ្ធប្រឆាំងនៅអំពើពុករលួយភាពអសកម្មនៅអំពើអយុត្តិធម៌នៅក្នុងសង្គមទី4ចំណុចទី4ចូលរួមប្រយុទ្ធជាមួយភាពអសកម្មអំពើពុករលួយភាពមិនប្រក្រតីនិងភាពអយុត្តិធម៌ក្នុងសង្គមចំណុចនេះគឺជាចំណុចដែលអ្នកសារព័ត៌មានរបស់យើងគប្បីចូលរួមចំណែកកាន់តែច្រើនកាន់តែធំកាន់តែស៊ីជម្រៅទៅលើការប្រយុទ្ធប្រឆាំងនឹងភាពអសកម្មព្រោះយើងត្រូវការនៅសង្គមមួយដែលស្អាតស្អំមានតម្លាភាពហើយយើងត្រូវទទួលស្គាល់ថាភាពអយុត្តិធម៌សង្គមវាជាផ្នែកមួយនៃអស្ថិរភាពសង្គមហើយវាក៏អាចបង្កើតទៅដល់ចំនួនប្រដាប់អាវុធឬក៏ហិង្សាទៀតផងដូច្នេះខ្ញុំស្នើឲ្យអ្នកសារព័ត៌មានរបស់យើងហ៊ានបញ្ចេញដោយមិនមានការក្លែងបន្លំបំភ្លៃការពិតនោះទេប៉ុន្តែត្រូវហ៊ានយកប្រដាក់លើតុតកតបជាមួយនឹងអំពើអសកម្មភាពមិនប្រក្រតីអំពើពុករលួយនិងអយុត្តិធម៌នានាយើងអត់ខ្លាចទៅលើបញ្ហានេះទេទី4ចំណុចទី4ចូលរួមប្រយុទ្ធជាមួយភាពអសកម្មអំពើពុករលួយភាពមិនប្រក្រតីនិងភាពអយុត្តិធម៌ក្នុងសង្គមចំណុចនេះគឺជាចំណុចដែលអ្នកសារព័ត៌មានរបស់យើងគប្បីចូលរួមចំណែកកាន់តែច្រើនកាន់តែធំកាន់តែស៊ីជម្រៅទៅលើការប្រយុទ្ធប្រឆាំងនឹងភាពអសកម្មព្រោះយើងត្រូវការនៅសង្គមមួយដែលស្អាតស្អំមានតម្លាភាពហើយយើងត្រូវទទួលស្គាល់ថាភាពអយុត្តិធម៌សង្គមវាជាផ្នែកមួយនៃអស្ថិរភាពសង្គមហើយវាក៏អាចបង្កើតទៅដល់ចំនួនប្រដាប់អាវុធ
ឬក៏ហឹង្សាទៀតផងទៀតផងដូច្នេះខ្ញុំស្នើឲ្យអ្នកសារព័ត៌មានរបស់យើងហ៊ានបញ្ចេញដោយមិនមានការខ្លែងបន្លំបំភ្លៃការពិតនោះទេប៉ុន្តែត្រូវហ៊ានយកមកដាក់លើតុតតតជាមួយនឹងអំពើអាសកម្មភាពមិនប្រក្រតីអំពើពុករលួយនិងអយុត្តិធម៌នានាយើងអត់ខ្លាចទៅលើបញ្ហានេះទេទីបាទអរលោកស្រីតកតងទៅនឹងប្រសាសន៍របស់សម្ដេចតេជោស្នើឲ្យអ្នកសារព័ត៌មានទូទាំងប្រទេសចូលរួមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយអំពីភាពអសកម្មនានានៅក្នុងរដ្ឋបាលក៏ដូចជាក្នុងជួររដ្ឋាភិបាលកម្ពុជានិងភាពអយុត្តិធម៌នៅក្នុងសង្គមនេះជាពិសេសនៅក្នុងប្រព័ន្ធតុលាការតែម្ដងដែលធ្វើឲ្យអ្នកសារព័ត៌មានជាច្រើនដែលបានលះបង់នូវកម្លាំងពលកម្មបាទកម្លាំងប្រាជ្ញាស្មារតីរបស់ខ្លួននៅក្នុងការប្រើនៅវិជ្ជាជីវៈឬក្រមសីលធម៌ក្នុងការលាតត្រដាងនៅអំពើអយុត្តិធម៌នានាក្នុងសង្គមឬក៏ភាពអសកម្មត្រូវបានទទួលលទ្ធផលមកវិញដូចជាត្រូវបានរងនៅបណ្ដឹងពីអ្នកដតេអ្នកមានអំណាចឬក៏អ្នកមានទ្រព្យធនដែលធ្វើឲ្យអ្នកសារព័ត៌មានមួយចំនួននឹងមិនត្រឹមតែត្រូវបានបាត់បង់ជីវិតដោយការយាយីធ្វើឃាតនិងជាប់ពន្ធនាគារទេគឺត្រូវនិរទេសខ្លួនទៅរស់នៅឯក្រៅប្រទេសក៏មានបាទដូច្នេះការលាតត្រដាងនៅអំពើអយុត្តិធម៌នៅក្នុងសង្គមគឺជាបញ្ហាប្រឈមមួយនៅក្នុងចំណោមអ្នកសារព័ត៌មាននៅកម្ពុជាដែលធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិនិងសេរីភាពរបបសារព័ត៌មានផងបាទប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងនោះគឺសម្ដេចតេជោបានបញ្ជាក់ហើយថាសូមឲ្យមន្ត្រីទាំងអស់សូមកុំយកអ្នកសារព័ត៌មានធ្វើជាសត្រូវចំណុចនេះគឺអ្នកសារព័ត៌មានទូទាំងប្រទេសបានសាទរយ៉ាងខ្លាំងចំពោះអនុសាសន៍ដ៏ល្អប្រពៃរបស់សម្ដេចតេជោត្រង់ចំណុចនេះដោយសារតែបញ្ហាប្រឈមជាច្រើនដែលកើតមានចំពោះអ្នកសារព័ត៌មានទាក់ទងនឹងការទទួលបាននូវព័ត៌មានឬក៏ការធ្វើសេចក្តីរាយការណ៍ព័ត៌មានដែលប៉ះពាល់ទៅដល់មន្ត្រីមួយចំនួនក្នុងជួររាជរដ្ឋាភិបាលជាពិសេសគឺជួរមន្ត្រីជាន់ខ្ពស់ដែលធ្វើឲ្យគាត់ប្រឈមទៅនឹងការគំរាមកំហែងនិងការប្រើប្រាស់នៅប្រព័ន្ធតុលាការដើម្បីគំរាមគាបសង្កត់ឬក៏ចាប់ដាក់ពន្ធនាគារតែម្ដងបាទដូច្នេះប្រសាសន៍របស់សម្ដេចតេជោដែលបញ្ជាក់នេះសូមឲ្យមន្ត្រីទាំងអស់មេតារួមសហការជាមួយនឹងអ្នកសារព័ត៌មានកម្ពុជាដើម្បីធ្វើឲ្យដំណើរការនៃការប្រព្រឹត្តទៅរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាបញ្ហាសង្គមនានាបាតុភិបអវិជ្ជមាននានានៅអំពើអយុត្តិធម៌ឬអំពើពុករលួយត្រូវបានកាត់បន្ថយនិងលុបបំបាត់ដើម្បីរួមគ្នាកសាងសង្គមមួយដែលស្អាតស្អំនិងមានដំណាភាពសូមស្ដាប់នៅប្រសាសន៍របស់សម្ដេចតេជោទាំងស្រុងសូមប្រកាសសូមឲ្យមន្ត្រីកុំឲ្យយកអ្នកសារព័ត៌មានធ្វើជាសត្រូវបាទប៉ុន្តែអស់លោកស្រីនាងកញ្ញាមួយទៀតបាទមួយទៀតមានជនអកតេតែម្ដងឲ្យតែឃើញអ្នកសារព័ត៌មានបាទឲ្យតែលឺតែសារព័ត៌មានទេរហូតទៅសម្ភាសឬក៏យ៉ាងណាមួយនោះបាទគឺគាត់ចុចបិទតែម្ដងបាទជាក់ស្ដែងគឺរយៈពេលប្រហែលអាទិត្យមុននេះសារព័ត៌មានបានទេរហូតទៅមន្ត្រីនៅឯខេត្តកំពង់សោមទេរហូតបាទគាត់ថាគាត់រវល់ចាំណាត់ទៅជួបស្អែកទេរហូតទៅបិទតែម្ដងបាទបិទឈឹងតែម្ដងនេះមន្ត្រីរបៀបនេះគួរណាស់បាទចង្វាយខេត្តឬក៏ថ្នាក់ដឹកនាំក្នុងជួររាជរដ្ឋាភិបាលត្រូវតែដកចេញតែម្ដងអ្វីដែលខ្ញុំចង់និយាយនេះគឺមន្ត្រីមួយចំនួនដែលនៅខេត្តនេះឥឡូវជាក់ស្ដែង TNM បានខលទៅមន្ត្រីនៅឯខេត្តកំពង់សោមហ្នឹងគឺគាត់បិទតែមិនឆ្លើយតបតែម្ដងដល់គេផ្សាយទៅថាគេផ្សាយមិនពិតគេមានឯកសារត្រឹមត្រូវត្រូវការការបំភ្លឺហើយលោកមិនចង់បំភ្លឺសម្ដេចលោកបានជ្រាបយ៉ាងច្បាស់ល្ងាចមិញទៀតថាអស់លោកមន្ត្រីត្រូវតែបកស្រាយឬក៏ឆ្លើយបំភ្លឺសម្រាប់រាល់ព័ត៌មានណាដែលគាត់ត្រូវការមិនចាំបាច់អ្នកនាំពាក្យទេជួនកាលអ្នកនាំពាក្យរវល់បើអ្នកសារព័ត៌មានខលបានឆ្លើយបានឆ្លើយកុំគិតវិញយ៉ាងណាមួយនោះប៉ុន្តែសារព័ត៌មាន TNM មិនអោយលោករួចខ្លួនទេបាទមិនអោយរួចខ្លួនជាដាច់ខាតក្នុងតម្លៃណាក៏ដោយព័ត៌មាននេះត្រូវតែផ្សាយឥឡូវនេះសម្ដេចតេជោ
នឹងមានមេធាវីទៀតជួនអ្នកសារព័ត៌មានប៉ុន្តែជួនអ្នកសារព័ត៌មាននេះគឺជួនអ្នកសារព័ត៌មានមានវិជ្ជាជីវៈត្រឹមត្រូវមិនមែនចេះតែបញ្ជូនអ្នកសារព័ត៌មានជួយអ្នកសារព័ត៌មានទៅពីនោះទេដើរជេរគេផឹកតប៉ែឡែទៅជេរគេទៅជួយមិនកើតសម្ដេចលោកបានប្រកាសរួចហើយនេះជាចំហធានាដាច់ខាតក្នុងតម្លៃណាក៏ដោយដាច់ខាតគឺมันខុសវិជ្ជាជីវៈទេសូមអរគុណបាទដូច្នេះសូមឲ្យប្រិមិត្តស្ដាប់នៅប្រសាសន៍ទាំងស្រុងរបស់សម្ដេចតេជោតេតោងទៅនឹងការស្នើឲ្យមន្ត្រីទាំងអស់បាទសូមគុំយកអ្នកសារព័ត៌មានធ្វើជាសត្រូវបាទហើយចំណុចទី2ខ្ញុំសូមស្នើគ្រប់ស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិត្រូវមានយន្តការសម្រាប់ការងារព័ត៌មានមួយច្បាស់លាស់ដូចជាអ្នកណោមពាក្យគេហទំព័រ Facebook ជាដើមយើងតែងរំលឹកបញ្ហានេះប៉ុន្តែបញ្ហាថ្មីមួយដែលខ្ញុំត្រូវដាក់ចេញជាបទបញ្ជាគឺរដ្ឋមន្ត្រីដែលជាប្រធានស្ថាប័នឬអភិបាលរាជធានីខេត្តត្រូវតែជាអ្នកទទួលខុសត្រូវខ្ពស់ជាងគេលើការបញ្ចេញព័ត៌មានដោយខ្លួនឯងចំណុចនេះគឺជាចំណុចដែលថ្នាក់ដឹកនាំរបស់យើងមួយចំនួនបានធ្វើរួចហើយបានធ្វើមួយចំនួនហើយជាក់ស្ដែងឯកឧត្តមសុនចន្ទថុលសម្ដេចវិជ័យសេនាធិបាញ់សម្ដេចកាឡាហោមសខេងនិងរដ្ឋមន្ត្រីមួយចំនួនទៀតសុទ្ធតែបានពេលដែលចេញពីប្រជុំមកមានសំណួររបស់អ្នកកាសែតគឺឆ្លើយឆ្លងជាមួយអ្នកកាសែតបន្តអភិបាលខេត្តមួយចំនួនចេញពីប្រជុំមកធ្វើការសម្ភាសផ្ទាល់ជាមួយនឹងក្រុមអ្នកយកព័ត៌មានឬក៏ស្នើសុំការសម្ភាសប្រាច់មុខជាមួយអ្នកសារព័ត៌មានមានតែថ្នាក់រដ្ឋមន្ត្រីទេដែលអំណាចផ្ដល់ពេញលេញប៉ុន្តែក៏សូមឲ្យអ្នកសារព័ត៌មានមានការយោគយល់រដ្ឋមន្ត្រីឬក៏អភិបាលខេត្តពុំមានពេលវេលា24ម៉ោងលើ24ម៉ោងសម្រាប់អ្នកសារព័ត៌មានទេដូច្នេះត្រូវចែកចម្លែកបញ្ហានោះទៅឲ្យអភិបាលរងខេត្តអ្នកនាំពាក្យឬក៏ប្រព័ន្ធបណ្ដាញរបស់គេគេមាន Facebook របស់គេគេមានគេហទំព័ររបស់គេផងដែរដែលយើងអាចបើកមើលព័ត៌មានចេញពីទីនោះប៉ុន្តែនៅពេលដែលមានតម្រូវការព័ត៌មានបន្ថែមក៏បីត្រូវគឺការឆ្លើយតបចំណុចនេះគឺជាចំណុចដែលអស់លោកក៏បីត្រូវធ្វើបទពិសោធន៍41ឆ្នាំរបស់ខ្ញុំនៅក្នុងមុខតំណែងជារដ្ឋមន្ត្រីរយៈពេល2ឆ្នាំឧបនាយករដ្ឋមន្ត្រីរយៈពេល4ឆ្នាំរយៈនិងជានាយករដ្ឋមន្ត្រីរយៈពេល30ឆ្នាំខ្ញុំរស់ជាមួយអ្នកសារព័ត៌មានអស់លោកជួបអ្នកសារព័ត៌មាននៅក្នុងប្រទេសឬអ្នកសារព័ត៌មានមិនដូចខ្ញុំទេព័ត៌មានធំធំណាស់នៅលើពិភពលោកនៅពេលដែលខ្ញុំចេញពីប្រជុំជួបជំនួបគេហៅថាជំនួបសេនូហ៊ុនសែនឬជីម1ជីម2ឬ IMC ឬសន្និសីទប៉ារីសអ្នកកាសែតមិនមែនតែរាប់ដៃបានទេអ្នកកាសែតចង់ជន់យើងទៀតបងឆ្នាំ89នៅពលានយន្តហោះពោធិ៍ចតុងបាទអរលោកលោកស្រីតាមរយៈសារដ៏មានសារៈសំខាន់របស់សម្ដេចតេជោនេះយើងសង្ឃឹមថាមន្ត្រីរាជការទូទាំងប្រទេសនឹងយោគយល់អធិស្ឋាននៅសហប្រតិបត្តិការយ៉ាងល្អប្រសើរជាមួយអ្នកសារព័ត៌មាននៅទូទាំងប្រទេសក្នុងករណីដែលអ្នកសារព័ត៌មានស្នើសុំនៅកិច្ចសម្ភារក៏ដូចជាការសាកសួរនៅព័ត៌មានជុំវិញអ្វីដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងរបស់
បាទមន្ត្រីរាជការទាំងអស់នៅតាមក្រសួងស្ថាប័នរដ្ឋក៏ដូចជានៅតាមខេត្តក្រុងរាជធានីសូមឲ្យមេត្តាផ្ដល់នូវព័ត៌មាននិងការបំភ្លឺជូនដល់អ្នកសារព័ត៌មានដើម្បីយើងផ្សព្វផ្សាយឲ្យបានទូលំទូលាយជូនទៅដល់ប្រជាពលរដ្ឋឲ្យមានភាពសុក្រិតនិងមានតុល្យភាពនិងតម្លាភាពបាទទន្ទឹមនឹងនោះគឺយើងដកស្រង់នៅខ្លឹមសារក្លេចុងក្រោយមួយទៀតរបស់សម្ដេចតេជោដែលយើងគិតថាជាសារមួយដ៏សំខាន់ក្នុងការស្វែងរកយុត្តិធម៌ជូនទៅដល់ជនរងគ្រោះដែលត្រូវបានធ្វើទារុណកម្មរហូតដល់ស្លាប់ហើយដែលព័ត៌មានមានការចុះផ្សាយកន្លងទៅនេះសម្ដេចតេជោលោកបានជ្រាបថាមានបុរសម្នាក់ដែលកើតឡើងដោយសារតែរឿងដីធ្លីតែប៉ុណ្ណោះប៉ុន្តែត្រូវបានយកទៅឃុំឃាំងចាប់ធ្វើទោសធ្វើទារុណកម្មជាប់ពេញខ្លួនជាប់ពេញមុខរហូតដល់ស្លាប់បាត់បង់ជីវិតនឹងត្រូវបានដឹកចេញពីកន្លែងឃុំឃាំងយកទៅធ្វើបុណ្យសពនៅឯគេហដ្ឋានដែលត្រូវបានប្រពន្ធនិងកូនស្រែកទ្រហោយំនិងស្វែងរកទាមទារនូវយុត្តិធម៌បាទនៅក្នុងនោះដែរគឺសម្ដេចតេជោបានប្រកាសភ្លាមៗនៅក្នុងជំនួបរវាងសម្ដេចជាមួយអ្នកសារព័ត៌មានកាលពីល្ងាចមិញថាឥឡូវករណីលេចឡើងខ្ញុំបានបញ្ជាទៅកៅរឿងនេះខ្ញុំបានបញ្ជាទៅសាលសខាឲ្យចាត់តាំងគណៈកម្មការស្រាវជ្រាវបន្ទាន់លើបញ្ហាថាមានមនុស្សស្លាប់នៅឯខេត្តបន្ទាយមានជ័យដោយសារការធ្វើទារុណកម្មប្រសិនបើយ៉ាងដូច្នោះវិញអ្នកដែលធ្វើឲ្យគេរបួសស្នាមរហូតដល់ស្លាប់ត្រូវតែចាប់យកមកប្រំទាទោសឲ្យខាងតែបាត់ដោយមិនមានការខត់ខោតទេសាររបស់ខ្ញុំនៅក្នុងសម្លេងនេះតទួលយកមិនបានទេខ្ញុំបានជំរាបហើយថារឿងរ៉ាវចំនួនដីស៊ីមិនត្រូវបានទទួលនៅការឃុំខ្លួនទេពិតមែនហើយខ្ញុំនិយាយត្រឹមតែរឿងបញ្ហាចំនួនដីធ្លីទេតែមិនមែននិយាយអំពីបញ្ហាព្រំបន្ទាន់ទេអ្នកខ្លះបង្កើតបញ្ហាព្រំបន្ទាន់គឺជារឿងមួយក៏ប៉ុន្តែបើសិនជាករណីនោះពិតព្រោះសៅសុខាបានបញ្ជាក់ហើយថាអនុវត្តព្រោះខ្ញុំបានបញ្ជូនសារសម្លេងរបស់កៅរមីហើយខ្ញុំក៏បញ្ជាក់សារសម្លេងនោះ forwardបច្ចាក់ប្រាប់ទៅកៅរមីវិញហើយ forward ទាំងពីរហើយទៅសៅសុខាហើយបញ្ជូនសារសម្លេងទៅឲ្យសៅសុខាសៅសុខាក៏បានបញ្ជាក់មកវិញធ្វើត្រូវតែចាប់អ្នកដែលធ្វើទរណកម្មគេនេះឲ្យបានហើយយកមកប្រន្ទាទោសយើងទទួលយកអត់បានទេចម្រាច់អស់ទាំងនេះហើយទៅមើលតើរឿងនេះវាជារឿងអ្វីពិតប្រាកដពិតប្រាកដចឹងទេសូមឲ្យអ្នកព័ត៌មានសារព័ត៌មានរបស់យើងរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងពេលដែលរាជរដ្ឋាភិបាលកំពុងជំរុញកំណែទម្រង់រដ្ឋផ្នែកស្ថាប័នសារព័ត៌មានក៏ត្រូវចូលរួមជាមួយគ្នាដើម្បីធ្វើឲ្យកាន់តែមានតម្លាភាពនៅក្នុងការគ្រប់គ្រងរដ្ឋរបស់យើងតទៅទៀតសង្គមមួយគ្មានអំពើអយុត្តិធម៌គឺជាសង្គមដែលមានសុខដុមបណិយកម្មមានសុខដុមរមនីជាមួយគ្នាដូច្នេះសូមចូលរួមជាមួយគ្នាដើម្បីដោះស្រាយបញ្ហាទាំងអស់នេះអ្នកប្រព្រឹត្តអាចនឹងមានការរៀថយនៅពេលដែលសារព័ត៌មានហ៊ានបញ្ចេញការពិតអ្នកប្រព្រឹត្តនឹងឡើងចាងប្រសិនបើអ្នកសារព័ត៌មានមិនហ៊ានបញ្ចេញការពិតនេះព្រោះដឹងថាអាណាអរិយអីបងប៉ុន្តែអ្វីដែលជាសំណូមពររបស់ខ្ញុំគឺសូមនិយាយការពិតបាត់ហើយកុំនិយាយបំភ្លៃ